នមោតស្សៈភគ្គវតោអរហតោសម្មាសម្ពុទ្ធេសនមោតស្សៈភគ្គវតោអរហតោសម្មាសម្ពុទ្ធេសនមោតស្សៈភគ្គវតោអរហតោសម្មាសម្ពុទ្ធេសនអានេះគឺថ្ងៃសៅរ៍8កើតខែចេឆ្នាំខែឆ្នាំថោះបញ្ញស័កបរិស័ទក្រៃ1566 67ត្រឹងថ្ងៃទី27ខែឧសភាឆ្នាំ2023នឹងយើងបានជួបគ្នាសាថ្មីសិក្សារៀងរាល់ថ្ងៃសៅរ៍ទឹកបរិស័ទទី1ថ្ងៃនេះជើញញាតិញោមប្រហែលខែទេស្មាដាក់បានខែទេអ្នកកំពុងចានស្វែងរឿងប្រកាយកណ្ដាល4ខែតោះឥឡូវហ្នឹងអញ្ជើញតែម្ដងដឹងឈ្មោះអីទេអានដាច់ទេប៉ែតប៉ែត 7BB ឆេងឈៀងឈៀងឆេងឈៀងបងឈៀងចាន់លេខសេខ្មែរផងអង់គ្លេសផងលេខផងអត់យល់បងឈៀងចាន់លេខបងអញ្ជើញណែចេះសូត្រមេរៀនអត់អាចសូត្របានឯកកៈ18អូយអត់តន់ចាំទេព្រះអង្គអត់តន់ចាំមិនអីឆ្លើយសំណួរទី1ចឹងណាសំណួរទី1តាហេតុកៈចិត្តប៉ុន្មានធ្វើកិច្ចបាន1អ្វីខ្លះចម្លើយហេតុកៈចិត្ត14ធ្វើកិច្ចបាន1មានវិបញ្ញវិញ្ញាណ10ទួងទី6នៃកុសលវិបាកនិងអកុសលវិបាកធ្វើសម្បត្តិចំណកិច្ចក្នុងកិរិយាទីទួងទួងទី1ធ្វើអវចនកិច្ចនិងទួងទី3ធ្វើចវនកិច្ចព្រះអង្គណាស់ស្វែងគុំលាព្រះអង្គជូនតាញោមជួនសម្អាតកណានស្វែងគុំលំចាស់នៅអបគុណកណាឆ្លើយសំណួរនំចាចាំឲ្យញាតិធរក្រោយសូត្រកណាសំលេងអត់ទៅផងក៏យ៉ាងសូមឆ្លើយកណាឆ្លើយសំណួរទី2តើអហេតុកៈចិត្តប៉ុន្មានដួងកើតតាមចក្ខុទ្វារអហេតុកៈ10ដួងកើតតាមចក្ខុទ្វារដកវិបញ្ញចវិញ្ញាណ3ដួងគឺសោតខេនៈជីវហាកាយាកណាអស់ខ្ញុំចាស់ខ្ញុំចាំទៅញោមសុនហេងអាចសូត្រមេរៀនហើយឆ្លើយសំណួរទី3បានទេយើងកណាសូមអាកាសសូមចាស់ត្រូវអកសលវិបាក7ដួងឧបេក្ខាសហកតាំងចក្ខុវិញ្ញាណកុសលវិបាកចិត្តតាំងចក្រុប្រែអត់ចក្រងណៃញោមសូមបល័យបានកណា2ឧបេក្ខាសហកតាំងសាតវិញ្ញាណកុសលវិបាកចិត្តតាំង3ឧបេក្ខាសហកតាំងខេនវិញ្ញាណកុសលវិបាកចិត្តតាំង4ឧបេក្ខាសហកតាំងជីវហាវិញ្ញាណកុសលវិបាកចិត្តតាំង5ទុក្ខាសហកតាំងកាយវិញ្ញាណកុសលវិបាកចិត្តតាំង6ឧបេក្ខាសហកតាំងសបដិឆ្នៈចិត្តតាំងអកុសលវិបាកចិត្តតាំង7ឧបេក្ខាសហកតាំងមិនឧបេក្ខាសហកតាំងសន្តរណៈចិត្តតាំងអកុសលវិបាកចិត្តតាំង
កុសលវិបាក8ដួងឧបេក្ខាសហកតាំងចក្ខុវិញ្ញាណังកុសលវិបាក7តាំង2ឧបេក្ខាសហកតាំងសោតវិញ្ញាណังកុសលវិបាក7តាំង3ឧបេក្ខាសហកតាំងធានៈវិញ្ញាណังកុសលវិបាក7តាំង4ឧបេក្ខាសហកតាំងជីវហាវិញ្ញាណังកុសលវិបាក7តាំង5សុខខសាកតាំងកាយវិញ្ញាណังកុសលវិបាក7តាំង6ឧបេក្ខាសាកតាំងមโนធិតោកុសលវិបាក7តាំង7សោមនោសាកតាំងមโนវិញ្ញាណធិតោកុសលវិបាក7តាំង8ឧបេក្ខាសាកតាំងមโนវិញ្ញាណធិតោកុសលវិបាក7តាំងអហេតកកិរិយាចិត្ត3ដួង1ឧបេក្ខាសាកតាំងមโนធិតោអហេតកកិរិយាចិត្តតាំង2ឧបេក្ខាសាកតាំងមโนវិញ្ញាណធិតោអហេតកកិរិយាចិត្តតាំង3សោមនោសាកតាំងមโนវិញ្ញាណធិតោអហេតកកិរិយាចិត្តតាំងចាចាទី3តាអហេតកៈចិត្តប្រមាណដួងកើតអាស្រ័យហតយៈវត្ថុកើតអាស្រ័យហតយៈវត្ថុចិត្តអ្វីខ្លះតាសូមឆ្លើយអហេតកៈចិត្តដែលកើតអាស្រ័យហតយៈវត្ថុមាន8ដួងគឺសព្ពដិច្ឆនៈ2ដួងបញ្ញទ្វារាវចរៈចិត្ត1ដួងសន្តិរណៈចិត្ត3ដួងមโนទ្វារាវចរៈចិត្ត1ដួងហសិតបតតៈមួយដួងហសិតបតតៈអមចាស់គ្រូមួយដួងទៀតសរុបទាំងអស់មាន8ដួងចាស់គ្រូអើតាញោមពិតតាញោមវណ្ណិតាគណៈគណៈសូមក្រាបថ្វាយបង្គំព្រះអង្គគ្រូគណៈសូមឆ្លើយសំណួរទី4សួរថាតើអហេតុកៈចិត្តហេតុកវិបាកចិត្តប៉ុន្មានដួងកើតមិនអាស្រ័យហតយវត្ថុចិត្តអ្វីខ្លះអហេតុកចិត្តដែលកើតមិនអាស្រ័យហតយវត្ថុគឺមាន10ដួងគឺទ្វីបញ្ចវិញ្ញាណចិត្ត10អង្គកណាសូមអរគុណអស់អ្នកឆ្លើយអ្នកញោមត្រូវការអ្នកស្ម័គ្រចិត្តជួយមានអ្នកស្ម័គ្រចិត្ត2អ្នកកណាពេញបានមញ្ញុលម្ចាស់កណាហើយគុំបានសូមឆ្លើយតសំណួរទី5លោកចាស់តាហេតុកៈប៉ុន្មានដួងជាមโนវិញ្ញាណធានណាហេតុកៈវិបាក3ដួងជាមโนវិញ្ញាណធានក្នុងនោះមានអកុសលវិបាកមโนវិញ្ញាណធាន1កុសលវិបាកមโนវិញ្ញាណធាន1និងហេតុកៈកិរិយាមโนវិញ្ញាណធាន1កណាអរគុណកណាខ្ញុំគុំមានចាស់ណាតញ្ញាំច័ន្ទរាសីណាឆ្លើយសំណួរទី6អតាមនុស្សនឹងប្រេតមានអហេតុកៈចិត្តប្រមាណដួងមនុស្ស18ដួងហើយនឹងប្រេត17ដួងស្វែងគុំលីនេះជាចំណាយរួមឡើងវិញតែញាតិញោមធ្វើត្រូវដល់ច្រើនតាមហូមវើកដែលញាតិញោមបានចូលរួមធ្វើចឹងគឺទីមួយសំណួរសួរអហេតុកៈមានកិច្ចមួយនោះមាន
14វិបញ្ញាមានចិត្ត10មនោធិប3និងហសតផានចិត្ត1និង11ទាំងអស់ណាទាំងបីសំណួរអតកថាតាមចក្ខុទ្វារញាតិញោមខ្លះក៏ឆ្លើយ2ញាតិញោមខ្លះក៏ឆ្លើយ10អីចឹងទៅអឺឆ្លើយ2ក៏មិនខុសដែរមិនថាវាមិនតាន់ត្រូវអស់ព្រមរៀននៅអាត្មាបានពយល់គឺអាត្មាបានពយល់មិនត្រឹមឲ្យញាតិញោមស្គាល់តែការតាមចក្ខុទ្វារទេតាមដែលមេរៀនគឺបង្ហាញឃើញចក្ខុវិញ្ញាណ2នឹងឯងនៃការតាមចក្ខុទ្វារដែរអាត្មាពយល់ថានៃការតាមចក្ខុទ្វារបានហ្នឹងវាមានចិត្តច្រើនដួងទៀតចឹងយើងឆ្លើយតាមអ្វីដែលអាត្មាបានពយល់ទៅនឹងចក្ខុវិញ្ញាណ2ហ្នឹងវាកើតជាក្នុងអភិធម្មថាតើអេកន្តៈវាប្រកាសតែពីរដងនឹងផ្សេងទៀតឬអត់ប្រកាសគឺវាកើតក្នុងទ្វារតីដែរប៉ុន្តែក៏មានចក្ខុទ្វារមួយដែរអញ្ចឹងមនោធាត3ក្តីសន្តិណៈ3ក្តីមនោធិរវចនៈក្តីហសតបានចិត្តក្តីគឺកើតតាមចក្ខុទ្វារបានទាំងអស់មានដកតែទ្វីបញ្ចវិញ្ញាណចិត្ត8ដួងចេញពីណៃតតងទៅនឹងហេតុកអាស្រ័យហតិយវត្ថុតទៀតអមនោធិអាស្រ័យហតិយវត្ថុហ្នឹងអញ្ចឹងយើងស្រួលដកតទ្វិបញ្ញានិចិត្ត10ចប់ផ្សេងតែប៉ុណ្្នឹងក៏បានស្រួលស្រួលហ្នឹងអហេតុកវិបាកប្រមាណដួងដែលមនអាស្រ័យហតិយវត្ថុហ្នឹងហេតុកមនអាស្រ័យហតិយវត្ថុគឺមាន8ណាយើងដកតែទ្វិបញ្ញានិចិត្ត10ចប់ពិសេសតែ8វាទ្វិបញ្ញាវិញ្ញាណតែប៉ុណ្្នឹងក៏បានដល់សេច្រើនដូចថាសេនេះបន្តិចមួយនេះហើយអហេតុកវិបាកប្រមាណដូចនៃជាមនោអហេតុកវិបាកណាមនោទី5អេតកវិបាកចិត្តប្រមាណដួងជាមនោវិញ្ញាណធាតុនឹងគឺមាន5សន្តិណៈ3និងហេតុកកិរិយា2ណាកន្លែងហេតុកកិរិយានេះក៏អាចទៅសេបាន2យ៉ាងណាមានយ៉ាងទៀតហៅថាបរតកិរិយាអញ្ចឹងនេះក៏ជាបច្ចៈនៃកម្លោច្រឡំដែលយើងរៀនទៅមុខទៀតរៀនដល់កិរិយាចិត្តអីហ្នឹងចាំដាច់ដែលឡាយថាកិរិយាក្នុងអហេតុកៈនេះគេអាចប្រើបានយ៉ាងម៉េចទៀតថាប្រតិកិរិយាមានកិរិយាតូចដល់ពេលមហាកិរិយាមកទៅជាកិរិយាធំហើយដល់ធំជាងមហាកិរិយាទៀតមហកតកិរិយាធំជាងមហានឹងទៅទៀតតទៅមនុស្សនឹងប្រែតមានចិត្តប្រមាណអញ្ចឹងយើងវែកញើជាទីគឺមនុស្សមាន18និងប្រែតមាន17វាហសិតបាយពួកអាត្មាបានបែងចែកថាព្រះរយៈអីអីទេអញ្ចឹងយើងរាប់ទាំងព្រះរយៈមកអញ្ចឹងព្រះហនរាប់ព្រះអញ្ចឹងយើងតោះនេះញញឹមមានអ្នកមិនយល់ទៅណាឯងមានស្រួលដែរតោះលោកចាស់គ្រូកណាសុំឱកាសលោកចាស់គ្រូកណានៅឈរនៅក្នុងទី5នឹងលោកចាស់គ្រូដាក់ថាតើអហេតុកវិបាកចិត្តបានន័យថាអត់មានកិរិយានៅក្នុងនឹងទេលោកចាស់គ្រូព្រោះវិបាកមានផ
ហេតុផលមានផលមានហេតុមានបុណ្យមានបាបដល់ពេលកិរិយាបានអត់មានបុណ្យអត់មានបាបដល់ទៅបានកញ្ញាកណាឆ្លើយអត់បានឆ្លើយកិរិយាពីរទៀតនឹងពីព្រោះតែសំនួនធ្វើកណាតេកនៅកន្លែងនឹងកន្លែងអហេតុកវិបាកគេចិត្តនោះទី5មានវិបាកនឹងកណាវិបាកអត់មានកិរិយាទេលោកចាមិនអញ្ចឹងហ្នឹងដល់ពេលលោកចាស់ឆ្លើយអាត្មាដាក់អាកិរិយាចូលហើយកណាគុណអត់ទេនេះក្នុងចំណាយមានកិរិយាក្នុងសំនួនសួរតាវិបាកដែរមិនអញ្ចឹងហ្នឹងហើយគុណចាស់សួរតាវិបាកកណាខ្ញុំខ្លួនអីដែរកណាថាពេលសួរកណានឹងសួរដែរទៀតទៅពេលចាស់ហើយកណាគឺ highlight ទៀតណាពីព្រោះតាមួយវិបាកមួយកិរិយាខុសគ្នាអរគុណលោកចាស់ហើយមកមានច្រឡំបីតាហ្នឹងណាខ្ញុំមិនច្រឡំ